ឥឡូវអាត្មាសុំមើលសបុត្រណែអ្នកឧបាសិកាមួយនេះគួរដោះស្រាយឲ្យគាត់ទៅព្រោះគាត់បែបដូចជាចង់ដឹងណាឧបាសិកានេះគាត់ទៅសេដៃគាត់នេះអសរកំមិចកំមិចដូចទីកូនស្មាចឹងប៉ុន្តែគួរស្ងើចគាត់ណាសេដត្រឹមត្រូវផងនៅត្បូងឃ្មុំនៅខាងសុខត្បូងឃ្មុំនៅផ្សារសួងតាមអាត្មាមើលទៅម្ចាស់ថាគាត់ដាក់ថាទូលព្រះបង្គំជាខ្ញុំនាមណែអាត្មាមិនដែលនិយាយទេពីគាត់អានេះបបាស់មកលើពាក្យអស់ចឹងប៉ុន្តែសូមជម្រាបអ្នកអីគេព្រះឈ្មោះទៅអ្នកឧបាសិកាយូលីគេមិនដែលនិយាយទូលព្រះបង្គំទេណានិយាយដួងនិយាយស្ដាច់អីក៏ដោយគេថាខ្ញុំម្ចាស់បើស្រីគេថាខ្ញុំម្ចាស់ប៉ុន្តែគាត់មិនសូវយល់រីកស័ព្ទមិនបន្ទូទេសូមឲ្យចាំទៅទាំងអស់លោកអ្នកស្ដាប់ស្រីគេមិនដែលនិយាយទូលព្រះបង្គំទេតោះតបានគេនិយាយទូលព្រះបង្គំទូលបង្គំបើស្រីគេថាខ្ញុំម្ចាស់ពួកខ្លះទៅដាក់ទូលព្រះបង្គំជាខ្ញុំម្ចាស់ទៅទៀតមកជ្រុលណាស់ឧបាសិកាយូលីអាយុ52ឆ្នាំជាតិខ្មែរនៅខាងលិចផ្សារសួងស្រុកត្បូងឃ្មុំខេត្តកំពង់ចាមខ្ញុំម្ចាស់ញោមកាយវិជាចិត្តគោរពដល់ជ្រាលជ្រៅចំពោះសម្ដេចជាទីគោរពនិងសូមក្រាបទូលអំពីភាសាខ្មែរយើងទាំងអស់ពុំដឹងជាធំឬម្ចាស់អើព្រះត្រង់សេចក្តីដែលកូនក្មួយហៅឪពុកធំនិងម្ដាយធំថាធំធំទាំងអស់ពុំដឹងពីធំស្រីឬធំប្រុសខាងម្ដាយឬខាងឪពុកទេចំណែកខាងអ្នកនៅស្រុកស្រែចំការច្រើនតែប្រើពាក្យធំពុំសូវមានពាក្យថាអ៊ំទេគាត់ដាក់ថាអ៊ំដូចអ្នកនៅទីក្រុងទេខ្ញុំមកចាស់ឆ្ងល់ណាស់ត្រង់ពាក្យអ៊ំនេះអត់ដូចម្ដេចបានជាចាស់ទុំពុំយកមកប្រើឲ្យបានច្រើនដូចពាក្យធំនេះអនិផងត្រង់ពាក្យនេះមួយណាប្រសើរជាងណាហេតុដូចម្ដេចបានជាមីហៅថាពូទៅវិញពុកមីនិងមីងហៅថាមីងមីងមីងអើយពុំដឹងជាប្អូនឪពុកឬប្អូនខាងម្ដាយទេចំណែកខាងបងថ្លៃប្រុសនិងបងថ្លៃស្រីក៏ហៅថាអ្នកដូចគ្នាពំដឹងជាបងថ្លៃនឹងខាងណាទេខាងស្រីឬខាងប្រពន្ធក៏ពំដឹងម្យ៉ាងទៀតអង្គលោកប្រុសប្រុសហៅប្រពន្ធថាអូនប្រពន្ធក៏ស្មារតីចឹងថាអូននៅប្រពន្ធហៅប្រពន្ធវិញហៅប្តីថាបងនេះជាពាក្យល្អហើយតែដូចជាច្រឡំថាបងប្អូនកង្កើតដល់ថាបងប្អូនតែកើតចេញពីពុកម្ដាយតែមួយខ្ញុំម្ចាស់សរសេរសម្បត្តិនេះខាងសេចក្ដីល្ងងខ្លៅពុំយល់ពាក្យរាក់ជ្រៅសោះសេចក្ដីដូចត្រាបង្គំទូលថ្វាយខាងលើនេះសូមសម្ដេចជាម្ចាស់ទ្រង់វែងញែកពញយោគញោមម្ចាស់ឲ្យអស់សេចក្តីសង្ស័យឲ្យទៀនគេក៏សួរចឹងទៅណែអ្នកយូលីសួរនឹងក៏គាត់ស្មោះណាស់ប៉ុន្តែអាត្មាសុំដោះស្រាយចឹងត
ចំណែកគឺស្លែងគេសន្មតហើយទេពីព្រោះខ្មែរយើងមិនដូចជាប្រទេសមិនដូចបាលីទេបាលីគេតែលឺឡើងគេដឹងថាខាងអពុកឬខាងម្ដាយទេមកហើយភាសាប្រទេសដូចចិនដូចជាតិណាក៏គេមានអញ្ចឹងច្រើនតែខ្មែរគឺថាបើមីងមីងនឹងគេចូលថាមីងមីងប្អូនអើឬប្អូនម៉ែថាមីងខាងម្ដាយមីងខាងអពុកមីខាងម្ដាយមីខាងអពុកអានេះគេដាក់បន្ថែមអាត្មាស្មានទៅគឺបុរាណយើងពីដើមមិនមែនជាល្ងងសពប៉ុណ្ណឹងទេប៉ុន្តែលោកមិនចង់ឲ្យយើងពិបាកគាត់គេហៅយើងទៅបានទេអាពាក្យថាអ៊ំថាអ៊ំថាអ៊ំនេះពាក្យនេះក៏ទើបនឹងកើតជាសម័យតមកក្នុងក្រុងទេអ្នកស្រុកក្រៅគេមិនសូវដែលប្រើប៉ុន្តែបើកាលណានិយាយថាធំថាឯអពុកធំម្ដាយធំបើអ្នកដែលគេរើសអើងវាថាសម្ដីអ្នកស្រែតាមការពិតទៅមិនដឹងអ្នកស្រែអ្នកកំពេញណាទេពាក្យអ៊ំអ៊ំនោះប្រហែលអ៊ំក្រៅអ៊ំគេហៅពាក្យទំយើពាក្យលើកទំយើថ្នមឯធំនោះគឺធំបញ្ហាធំហៅអ៊ំប្រហែលអ៊ំខ្លះអ៊ំទៅនឹងពាក្យទំយើពាក្យទំយើនឹងដូចជានិយាយមនុស្សចាស់និយាយក្មេងតូចតាចចឹងអាស្រ័យបរិភោគស៊ីគេថាញ៉ាំញ៉ាំនឹងគេពាក្យទំយើគេនិយាយថាក្មេងតូចតូចទេទើបចេះស្ដីលឹកដកបន្តិចទួចហ្នឹងម៉ែបងប្អូននាងញ៉ាំទៅកូនគេញ៉ាំញ៉ាំនេះទៅដល់ដល់ពេញកំមហើយលែងញ៉ាំហើយហើយបាត់ដៃគេថាគេងនឹងគេឲ្យពាក្យទំយើពាក្យថ្នមកាលណាមនុស្សតូចគេងទៅកូនគេងទៅនឹងគឺការលើនៅតោចាំដល់ធំហើយកំឡោះហើយគេអញទៅរកគេងសិនណាដែលគេថាហ្នឹងអាស្មាស្មានទេដែលគេនិយាយថាគេងគេងហ្នឹងគេថាឲ្យគេមានអាយុវែងណាគឺព្រោះគេមិនចង់ចាស់ញ៉ាំមែនហ្នឹងគេថាឲ្យគេនៅតែក្មេងអញ្ចឹងនៅតែក្មេងអញ្ចឹងនេះដល់ដកបកស្រាយតាមយល់ទេអានជឿគេងទៅអាក្មេងនិយាយចាស់ពាក្យហ្នឹងក៏ស្រាញ់គេប្រើចុះយើងមិនទទួលទេប៉ុន្តែគេហៅថ្នមមហូបថ្នមមហូបដល់តាក៏តាញ៉ាំបាយនៅតាតាក៏ថាអីដែរគាត់ចង់រស់យូរដែរថាវាបើហៅឯងដូចកូនក្មេងហ្នឹងឲ្យបាត់តានឹងគាត់មានកំណត់ជ្រៅគាត់មិនខឹងទេក៏តែយើបើឲ្យឯងក្មេងឲ្យឯងអាយុវែងប៉ុន្តែបើនិយាយតាមការពិតក្នុងរបបស្នាមគេមិនប្រើសោះគេហៅពាក្យទំយើពាក្យមញ៉ែមញ៉ោពាក្យហ្នឹងគេហៅពាក្យមញ៉ែមញ៉ោមិនមែនតែមួយប៉ុណ្ណឹងទេបបៅខ្លះថាមឹមខ្លះថាអឹមខ្លះថាបំអីគេថាស្លែងគេសន្មតទេអ្នកកុំឆ្ងល់អីអ្នកយូរីកុំឆ្ងល់អ្នកចង់និយាយមិននិយាយទៅចុះប៉ុន្តែយើងធ្លាប់ថាធំធំទៅព្រោះចង់ខាងម្ដាយខាងឪពុកទៅមិនរួចទេបើបាលីមានមេតុលាមេតុលាគឺមេខាងម្ដាយឪពុកធំខាងម្ដាយអញ្ចឹងដែរបើឲ្យច្បាស់គេថាមហាមេតុលាគឺឪពុកធំហ្នឹងបើថាមេតុលាទៅគេថាមេព្រោះចុះបើជាស្រីវិញគឺមេតុឆាមេតុឆាម្ដាយមីងខាងម្ដាយអុយបើជាខាងឪពុកថាពេកតុឆា
ិច្ចឆាគឺម្ដាយមីងខាងឪពុកពុញមេតុលាមេខាងឪពុកមហាមេតុលាគឺឪពុកធំខាងឪពុកអាខាងម្ដាយខាងឪពុកពេជ្រតុលាបានជាបុរាណគេហៅពេជ្រដុលមេដុលគេមិនថាពេជ្រតុលានេះគេថាមេដុលព្រះមេដុលគឺជារាជស័ព្ទគឺថាជាកស័ព្ទហ្នឹងដូចទៅជាឪពុកធំខាងបិតាណែអុឆ្ងល់មួយទៀតថាម៉េចនឹងជាអ៊ំនេះគេអ្នកក៏ឆ្ងល់អ៊ំនឹងឯងតើឥឡូវអាត្មាដោះស្រាយទៅហ្នឹងណា